បាយឃ្លីរូបិនមកស្គាល់អត្តសញ្ញាណមុខមាត់ពិតប្រុសស្នេហ៍និងស្រីស្អាតមានទំនាក់ទំនងពិសេសរហូតទៅដល់នៃករណីបើកដៃឲ្យប្រុសស្នេហ៍ចាត់ការលើប្តីខ្លួនឯងបណ្ដាលឲ្យបាត់បង់ជីវិតបងប្អូនជាទីគោរពរាប់អានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតមានឡើងករណីរឿងស្នេហាត្រីកោណមួយដែលបានកើតមានឡើងបណ្ដាលឲ្យបរិសុទ្ធជាប្តីដើមត្រូវបានបាត់បង់ជីវិតដោយសារតែស្រីស្នេហ៍បានធ្វើមញ៉េះមញ៉ោះនិងបានឲ្យសង្សាររបស់ខ្លួនចាត់ការលើប្តីដើមបណ្ដាលឲ្យបាត់បង់ជីវិតទាំងបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហេតុការណ៍ខាងលើបែបនេះគឺជារឿងស្នេហាត្រីកោណដែលបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដែលស្រីជាប្រពន្ធបាននាំប្រុសស្នេហ៍របស់ខ្លួន2ទៅ3នាក់ទៅជួបប្តីរបស់ខ្លួនរួចហើយក៏ឲ្យប្រុសស្នេហ៍របស់ខ្លួនចាត់ការតែម្ដងដោយបណ្ដាលឲ្យបាត់បង់ជីវិតចំពោះបរិសុទ្ធជាប្តីនៅពេលដែលបរិសុទ្ធជាប្រុសស្នេហ៍របស់នារីខាងលើដែលមានគណនី Facebook ឈ្មោះថាអូនលាក់បានចាត់ការទៅលើប្តីរបស់នាងដោយប្រើប្រាស់កំបិតនៅក្នុងនោះផងដែរនៅពេលថ្មីថ្មីនេះបានបង្កឲ្យមានការផ្ញើផ្អើលយ៉ាងខ្លាំងពេញបណ្ដាញទំនាក់ទំនងសង្គមរហូតមកទល់នឹងពេលបច្ចុប្បន្ននេះជនបង្កដែលជាប្រុសស្នេហ៍របស់ប្រពន្ធចាប់មិនទាន់បាននៅឡើយទេហើយក៏គិតខ្លួនបាត់ស្រមោលទើបធ្វើឲ្យអ្នកដែលបាត់បង់ជីវិតបានត្រឹមតែបាត់បង់ជីវិតដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងរឿងមួយដែលកំពុងតែមានការផ្ញើផ្អើលយ៉ាងខ្លាំងពេញបណ្ដាញទំនាក់ទំនងសង្គមរឿងស្នេហាត្រីកោណប្រុសស្រីគឺពាក់ព័ន្ធជាមួយនឹងប្រពន្ធដើមនិងប្តីចុងកាលពីយប់ថ្ងៃទី16ខែកុម្ភៈឆ្នាំ2023មានរឿងរ៉ាវដ៏គួរឲ្យផ្ញើផ្អើលមួយបានកើតឡើងដែលបង្កឡើងដោយបុរសម្នាក់បានត្រូវបានយកកំបាត់យកមកចាត់ការទៅលើប្រុសជាប្តីរបស់ស្ត្រីម្នាក់បណ្ដាលឲ្យបាត់បង់ជីវិតបណ្ដាលឲ្យបាត់បង់ជីវិតហើយក៏រត់គេចខ្លួនបាត់ទាំងប្រុសស្នេហ៍ក៏ដូចជាប្រពន្ធຕົកឲ្យប្តីនៅម្នាក់ឯងតូចចិត្តស្អិតទ្រង់និងមកយងទៅតាមគណនី Facebook មួយដែលមានឈ្មោះថាច័ន្ទមេសាបានបង្ហោះវីដេអូដែលបានបង្ហាញអំពីសកម្មភាពនៃករណីការប្រព្រឹត្តនៅទៅលើជនរងគ្រោះនឹងបានភ្ជាប់ផ្សាយមកថាគឺសូមបងប្អូនជួយរកមុខចាប់ជនបង្កឲ្យបានផងពួកម៉ាក់ខ្ញុំផងគឺយកមិញនេះត្រូវជនបង្កនេះគឺបានចាត់ការបណ្ដាលឲ្យបាត់បង់ជីវិតហើយសូមជួយแชร์ចែករំលែកឲ្យផងដែរយ៉ាងណាក៏ដោយក៏មានគណនី Facebook ជាមិត្តភ័ក្តិជនរងគ្រោះម្នាក់ទៀតដែលមានឈ្មោះថាបូណាន់ក៏បានបង្ហោះសារឲ្យដឹងថាគួរឲ្យសង្វេគណាស់សម្លាញ់ឯងខំស្រែកឲ្យគេជួយដែរតែគ្មានអ្នកណាជួយឯងទេពីតូចដល់ធំឯងនឹងមិនដែលចេះមានរឿងជាមួយនឹងអ្នកណាទេហេតុអីឯងនឹងក៏ត្រូវបានជួបរឿងបែបនេះសូមឲ្យវិញ្ញាណខន្ធរបស់សម្លាញ់ទៅកាន់សុគតិភពជាតិក្រោយកុំឲ្យជួបរឿងបែបនេះទៀតករណីនេះផងដែរគឺជារឿងស្នេហាត្រីកោណប្រពន្ធនាំប្រុសស្នេហ៍មកកំចាត់ប្តីខ្លួនឯងបណ្ដាលឲ្យបាត់បង់ជីវិតដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា